លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីវ៉ាវពិតជារំភើបមែនព្រះនាងតូចនរោត្តមចេនណានិងយាងជួបតារាល្បីនៅកូរ៉េលោកលីមីនហូនិងត្រៀមផលិតចម្រៀងផងដែរជាមួយនឹងក្រុមម៉ូមូឡែនព្រះនាងតូចនរោត្តមចេនណាត្រង់នឹងយាងទៅធ្វើទស្សនកិច្ចនៅប្រទេសកូរ៉េខាងត្បូងនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2020ខាងមុខនេះដើម្បីជួបក្រុមតារាចម្រៀង K-pop របស់កូរ៉េម៉ូមូឡែនក្នុងគម្រោងផលិតបទចម្រៀងរួមគ្នាដែលសកម្មភាពនេះមានបំណងរឹតចំណងមិត្តភាពរវាងប្រទេសទាំងពីរលើវិស័យសិល្បៈកម្ពុជាកូរ៉េឲ្យកាន់តែស្អិតល្មួតថែមមួយកម្រិតទៀតពិសេសជាងនេះក្រៅពីមានជំនួបជាមួយនឹងក្រុមម៉ូមូឡែនព្រះនាងតូចចេណាក៏នឹងក្រុងជួបជាមួយនឹងតារាសម្ដែងដ៏ល្បីប្រចាំប្រទេសកូរ៉េខាងត្បូងគឺលោកលីមីនហូដកស្រង់បទពិសោធន៍ពាក់ព័ន្ធនឹងការសម្ដែងខ្សែភាពយន្តហើយត្រង់ថែមទាំងមានគម្រោងជួបជាមួយនឹងក្រុមថ្វាយនិងក្រុមតារាកូរ៉េខាងត្បូងគឺជាច្រើនទៀតដើម្បីរៀបចំគម្រោងការងារផ្នែកសិល្បៈថាតើនឹងធ្វើអ្វីបន្ថែមទៀតនាពេលខាងមុខសូមបញ្ជាក់ថា Seoul International Drama Award របស់កូរ៉េខាងត្បូងបានផ្ដល់សិទ្ធិឲ្យ Natural Magic Beauty Healthcare របស់កម្ពុជារៀបចំដំណើរទស្សនកិច្ចរបស់ព្រះនាងតូចចេណាភាគីទាំងពីរបានសហការក្នុងការរៀបចំធ្វើការប្រគំតន្ត្រីផលិតខ្សែភាពយន្តនិងផលិតបទចម្រៀងរួមគ្នាដើម្បីលើកកម្ពស់វិស័យសិល្បៈរវាងកម្ពុជានិងកូរ៉េខាងត្បូងក៏ដូចជាពង្រឹងចំណងមិត្តភាពរវាងប្រទេសទាំងពីរផងដែរព្រះនាងតូចចេណាគឺជាកូនខ្មែរទី1ហើយដែលនឹងផលិតចម្រៀងជាមួយក្រុម K-pop របស់កូរ៉េខាងត្បូងនិងត្រៀមខ្លួនប្រគំតន្ត្រីជាមួយពួកគេឥឡូវនេះត្រង់កំពុងតែប្រឹងប្រែងហ្វឹកហាត់ដើម្បីឲ្យការផលិតបទចម្រៀងដំណើរការទៅមុខបានរលូនចាពិតជារំភើបមែនទែនពេលនេះព្រះនាងតូចនរោត្តមចេណាកំពុងតែត្រៀមព្រះកាយដើម្បីធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងត្បូងជួបជាមួយនឹងតារាល្បីៗនៅក្នុងប្រទេសកូរ៉េខាងត្បូងនិងមានការងាររួមគ្នាហើយយើងក៏ទន្ទឹងរង់ចាំមើលថាតើព្រះនាងតូចនឹងសម្ដែងបានល្អកម្រិតណាហើយបទចម្រៀងដែលផលិតរួមជាមួយនឹងក្រុមតារាចម្រៀង K-pop Momoland និងថ្វាយល្អកម្រិតណានោះចាហើយតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមីនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា